ជំរាបសួរលោកមេធាវីបាទបាទបាទសូមជំរាបសួរបាទអរគុណច្រើនលោកមេធាវីដែលតែងតែផ្ដល់កិច្ចសម្ភារដល់វិទ្យុក្នុងនីតិស្វែងយល់ពីច្បាប់រៀងរាល់សប្តាហ៍សម្រាប់សប្តាហ៍នេះវិទ្យុបានលើកយកប្រធានបទតកតងទៅនឹងការបោះឆ្នោតតកតងនឹងជនដែលគម្រាមគេឲ្យទៅបោះឆ្នោតមានទោសទេជាដំបូងខ្ញុំចង់សួរលោកមេធាវីថាតើជនដែលគម្រាមគេឲ្យទៅបោះឆ្នោតត្រូវមានទោសទេបាទបាទសូមអរគុណចឹងតកតងការបោះឆ្នោតនេះការពីកម្មវិធីលើកមុនយើងនិយាយអំពីសិទ្ធិក្នុងការទៅបោះឆ្នោតដែលវាមិនជាកាតព្វកិច្ចដែលយើងច្បាប់តម្រូវនោះទេហើយថ្ងៃនេះយើងសិក្សាយើងនឹងធ្វើការវែកញែកបកស្រាយអំពីជនដែលគេដើរគម្រាមឲ្យទៅបោះឆ្នោតវិញម្ដងដោយយើងបានដឹងហើយការបោះឆ្នោតវាគឺជាសិទ្ធិចឹងកាលណាវាជាសិទ្ធិគ្មានជនណាមួយដែលអាចមកបំផិតបំភ័យគម្រាមបង្ហាញបង្ខំឲ្យយើងអនុវត្តសិទ្ធិឡើយបាទនេះជាច្បាប់ដែលចែងរដ្ឋធម្មនុញ្ញនិងច្បាប់ទាក់ទងនឹងការបោះឆ្នោតផងដែរដូច្នេះមានន័យថាយើងបកស្រាយបញ្ជាក់ថាជនដែលគម្រាមគេបង្ខំគេឲ្យទៅបោះឆ្នោតគឺជាអំពើខុសច្បាប់បាទដែលដែលចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញក៏ដូចជាចែងនៅក្នុងច្បាប់បន្តបន្សំទៅតាមការបោះឆ្នោតផងដែរបាទបាទចុះសម្រាប់ជនដែលអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតវិញតើគាត់មានទោសតើគាត់ខុសច្បាប់ដែរឬទេសម្រាប់ការអំពាវនាវរបស់គាត់បែបនេះបាទបាទតើតើនឹងបុគ្គលជនទាំងឡាយណាដែលធ្វើការអំពាវនាវកុំឲ្យគេទៅបោះឆ្នោតវិញម្ដងអញ្ចឹងវាយើងមើលមុននឹងឆ្លើយសំណួរនេះយើងត្រូវមើលទស្សនវិជ្ជាផ្សេងសម្រាប់បុគ្គលដែលជាសកម្មជនរបស់គណៈបកនយោបាយពេលចន្ទដល់បោះឆ្នោតគេមានកម្មវិធីរយៈពេលនៃការឃោសនាផ្សព្វផ្សាយកម្មវិធីនយោបាយរបស់គាត់អញ្ចឹងគាត់តែងតែចុះទៅជួបប្រជាពលរដ្ឋឬក៏ប្រើយន្តការវិធីសាស្ត្រណាមួយដើម្បីអំពាវនាវឲ្យប្រតិបត្តិឆ្នោតជួយគណៈបកគាត់បាទនេះជាការអំពាវនាវដែរប៉ុន្តែជាការអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតឲ្យគណៈបករបស់គាត់របស់ខ្លួនបាទដូច្នេះយើងសំលួរជំសួរថាតើប្រសិនបើយើងគាត់ថាជាអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតឲ្យគាត់តើជាអំពើខុសច្បាប់អត់អញ្ចឹងពីតែអំពាវនាវគាត់ជាការស្នើសុំទៅបំណងបាទអញ្ចឹងការស្នើសុំវាមិនមែនជាអំពើខុសច្បាប់ទេមានថាអត់មានសិទ្ធិទៅបង្ខំអត់មានសិទ្ធិទៅគំរាមកំហែងឲ្យបុគ្គលនោះបោះឆ្នោតគាត់បានទេគាត់មិនអាចប្រើទឹកប្រាក់ទឹកលុយដើម្បីទិញទឹកចិត្តឲ្យបុគ្គលបោះឆ្នោតគាត់បានទេជាការស្នើសុំជាការអំពាវនាវប៉ុណ្ណោះដូច្នេះការអំពាវនាវឲ្យគេបោះឆ្នោតឲ្យគាត់គណៈបកបោះគាត់គឺមិនជាអំពើខុសច្បាប់ទេផ្ទុយទៅវិញចំពោះបុគ្គលណាដែលគាត់មិនមែនអំពាវនាវបោះឆ្នោតឲ្យគាត់ទេប៉ុន្តែគាត់អំពាវនាវមិនឲ្យទៅបោះឆ្នោតវិញបាទបាទអញ្ចឹងគាត់នេះជាការអំពាវនាវដែរអញ្ចឹងការអំពាវនាវនេះបើតាមទស្សនៈការបកស្រាយរបស់ខ្ញុំគឺគាត់ក៏អត់មានកំហុសខុសនឹងច្បាប់ផងដែរអាចថាគាត់ជាការអំពាវនាវប៉ុណ្ណោះបាទគាត់ជាការអំពាវនាវថាកុំឲ្យទៅការបោះឆ្នោតបាទនេះគឺកិច្ចការទូទៅបើយើងមើលច្បាប់តទៅការបោះឆ្នោតបាទលោកខ្ញុំពិនិត្យបានអស់ប៉ុន្តែបើតាមការពិនិត្យរបស់ខ្ញុំទៅវាហាក់ដូចជាអត់មានមេត្រាចែងកំណត់ថាជនអំពាវនាវកុំឲ្យគេទៅបោះឆ្នោតត្រូវមានទោសទេ
បាទនេះតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំជាពិសេសគឺរដ្ឋធម្មនុញ្ញក៏មិនបានកំណត់ថាជនដែលគាត់ធ្វើការអំពាវនាវមិនឲ្យគេអនុវត្តសិទ្ធិគឺជាអំពើខុសច្បាប់ដែរបាទដូច្នេះខ្ញុំយល់ឃើញថាទាំងជនដែលអំពាវនាវឲ្យគេបោះឆ្នោតឲ្យគាត់ទាំងជនដែលអំពាវនាវកុំឲ្យទៅបោះឆ្នោតគឺមិនមែនជាអំពើឬទង្វើខុសច្បាប់ទេជាទូទៅមានតែអាចមានទស្សនៈយោបល់ផ្សេងថាអំពើអំពាវនាវកុំឲ្យគេទៅបោះឆ្នោតគឺជាអំពើញុះញង់មួយដែលនាំឲ្យប៉ះពាល់សំណពសំណពសាធារណៈឬបាត់អក្រិតជាដើមនៅក្នុងក្រមព្រហ្មទណ្ឌបើយើងមើលមាត្រា494គេចែងអំពីលក្ខណៈអត្តភាពនៃការញុះញង់មានន័យថាការញុះញង់អាចជាលក្ខណៈនៃចែងក្នុងមាត្រានេះគេកំណត់គឺដើម្បីអនុវត្តចំពោះផ្នែកតទៅនឹងសំណពសំណពសាធារណៈជាពិសេសគឺក្រមជនបដិវត្តឬក៏បាត់របស់ក្នុងវិស័យអាវុធគ្រឿងបន្ទុះនិងក្របរបស់សេវប៉ុណ្ណោះអញ្ចឹងមេត្រា494គឺវាតកតងទៅបញ្ហាការញញងគឺតកតងនឹងក្របរបស់អាវុធឬតកតងនឹងក្របរបស់សេវទេបាទអញ្ចឹងប្រសិនបើយើងមើលមេត្រា495ក៏វាស្ថិតនៅក្នុងផ្នែកទី3ដែលតកតងនឹងក្របរបស់អាវុធក្រុមបាត់របស់វិស័យអាវុធគ្រឿងបន្ទុះក្របរបស់សេវដែរវាអត់បាននិយាយថាការញញងនេះគឺតតឹងទៅនឹងការបោះឆ្នោតតតឹងនឹងសារភាពទូទៅដែលវាមិនស្ថិតនៅក្នុងនៅក្នុងផ្នែកទី3ចាប់ពីមាត្រា484មកទេនេះជាការបកស្រាយយកឃើញច្បាស់របស់ខ្ញុំបាទអញ្ចឹងប្រសិនបើមានទស្សនៈការបកស្រាយថាយើងប្រើមាត្រា494 495តតឹងនឹងការញុយញងបាទសម្រាប់ក្នុងករណីផ្សេងបាទដែលយើងឃើញថាអំពើញញងអំពើអំពាវនាវជាអំពើអំពាវនាវឲ្យគេបោះឆ្នោតឲ្យខ្លួនអំពើអំពាវនាវមិនឲ្យគេបោះឆ្នោតជាការញញងតាមមាត្រា494នេះជាការបកស្រាយការទស្សនៈរបស់គេបាទបាទតកតួងនឹងទស្សនៈច្បាប់នេះដែរបើយើងក្រឡេកទៅមើលអ្នកគម្រាមកំហែងឬសំឡុតឲ្យទៅបោះឆ្នោតបើបោះឆ្នោតអីគេនឹងមិនធ្វើផ្ដល់ឯកសារអីដូចសម្រាប់ប្រជាពលរដ្ឋមូលដ្ឋានអីចឹងតើវាប៉ះពាល់ដល់សិទ្ធិបោះឆ្នោតរបស់បុគ្គលម្នាក់ម្នាក់ដែលរីទេលោកមេធាវីបាទបាទជាការត្រឹមត្រូវសិទ្ធិក្នុងការទៅបោះឆ្នោតវាគឺជាសិទ្ធិដូចខ្ញុំអង្គចាក់បញ្ជូនឡើងហើយវាមិនជាកាតព្វកិច្ចទេអញ្ចឹងកាលណាវាជាសិទ្ធិគឺឲ្យសិទ្ធិយើងនឹងត្រូវបានគេគម្រាមបង្ខំឲ្យធ្វើអំពើណាមួយគឺជាផ្សេងរឿងបោះឆ្នោតដែលវាប៉ះពាល់ដល់ប៉ះពាល់សិទ្ធិរបស់គាត់ហើយបាទដោយសារវាជាសិទ្ធិរបស់គាត់ដែលគ្មានបុគ្គលណាមកអាចបង្ខំបានទេបាទដូច្នេះហើយបានជាច្បាប់គេតម្រូវឲ្យយើងធ្វើការទៅជួបប្រជាពលរដ្ឋបញ្យល់ឲ្យគាត់យល់ថាការបោះឆ្នោតវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជាតិសម្រាប់វាសនារបស់សង្គមគ្រួសារអញ្ចឹងបានជាគណៈបកនយោបាយនីមួយៗគាត់ធ្វើការចាត់តាំងក្រុមកម្មការរបស់គាត់ដើម្បីទៅជួបប្រជាពលរដ្ឋយល់អំពីកម្មវិធីយុបាយរបស់គាត់ឲ្យគាត់ទៅបោះឆ្នោតគឺទៅពន្យល់ទៅសុំសន្លឹកឆ្នោតទៅអំពាវនាវឲ្យគេបើឲ្យមិនមែនទៅគម្រាមគេទេបាទជាសំណួររបស់ខ្ញុំតកតងទៅនឹងករណីបើមានគេមកគម្រាមឲ្យទៅបោះឆ្នោត
ដោយបង្ខំតើជនដែលគេគំរាមហ្នឹងតើគាត់គួរតែប្តឹងទៅខាងណាដើម្បីឲ្យជួយអន្តរាគមគាត់ដែលត្រូវបានគេគំរាមបែបនេះបាទបាទអញ្ចឹងក្នុងករណីមានការគំរាមករណីនេះបាទបង្ខំគំរាមឯកដៅគឺយើងមានស្ថាប័នកោជបដែលទៅបន្ទុកក្នុងការរៀបចំដំណើរការបោះឆ្នោតទាំងមូលទូទៅបាទហើយធម្មតាខាងកោជបគាត់មានក្រុមការងារគាត់ផ្នែកបោះឆ្នោតគឺថ្នាក់ឃុំសង្កាត់ថ្នាក់រាជធានីខេត្តទៀតអញ្ចឹងយើងអាចធ្វើដាក់ពាក្យបណ្ដឹងមកក្រុមការងាររាជធានីខេត្តបោះឆ្នោតនៅថ្នាក់ឃុំសង្កាត់ទៅដើម្បីឲ្យគាត់រៀបការបន្តទៅថ្នាក់រាជធានីខេត្តបន្តទៀតបាទបាទអរគុណច្រើនលោកមេធាវីដែលតែងតែមកផ្ដល់កិច្ចសម្ភារដល់វិទ្យុវិយោក្នុងនីតិស្វែងយល់ពីច្បាប់រៀងរាល់សប្ដាហ៍សូមបញ្ជាក់ប្រាប់អស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាប្រសិនបើអស់លោកអ្នកស្ដាប់ចង់ពិភាក្សាពីបញ្ហាផ្លូវច្បាប់អាចទំនាក់ទំនងលោកមេធាវីបានតាមរយៈលេខទូរស័ព្ទ012 676 233និងលេខ070 238 និង898បាទសូមអរគុណច្រើនលោកមេធាវីសូមជម្រាបលាបាទបាទសូមអរគុណ